បាទតើសមរង្ស៊ីតើបុគ្គលសមរង្ស៊ីពិតជាធ្វើនយោបាយទប់ជើងក្រែដើម្បីតែលុយដោយពួកដង្កូវក្នុងរន្ធអាចមួយចំនួនបាននិយាយអញ្ចឹងមែនអត់បាទអញ្ចឹងវិធានបទរបស់យើងនេះគឺនិយាយអំពីនឹងរឿងហ្នឹងបាទអញ្ចឹងសូមបងប្អូនផ្ដល់ជាយោបល់បន្តិចតើពួកអាដង្កូវក្នុងរន្ធអាចទាំងនោះវានិយាយយ៉ាងត្រូវឬក៏ខុសបាទសូមអញ្ជើញប្រយោជន៍បងក្រុមជើងខ្ញុំជាប់ live វីដេអូតិចតែណាតែណាបាទខ្ញុំចង់និយាយថាខ្ញុំចង់និយាយណាយើងធ្វើជាមនុស្សរស់នៅសង្គមនេះណាយើងដាច់ខាតបាទកុំរស់នៅជាលក្ខណៈត្រីងាប់បែបសោះហ្នឹងហើយយើងត្រូវរស់នៅជាលក្ខណៈមនុស្សដែលមានបព្វធម៌ក្នុងខ្លួនមនុស្សដែលមានបព្វធម៌ក្នុងខ្លួនគឺជាមនុស្សដែលមានគុណិតអ្នកសកាជាតិចេះគិតចេះវែកញែកចេះពន្យល់ចេះចែកចាយនៅចំណេះដឹងដែលយើងមានបាទឧទាហរណ៍ជាក់ស្ដែងណាប្រសិនបើយើងមានចំណេះដឹងហើយយើងមិនហ៊ានចែកទម្លែកយើងមិនហ៊ាននិយាយការពិតយើងមិនខុសពីមនុស្សដែលរស់នៅក្នុងសម័យបុព្វកាលទេបាទណាមនុស្សសម័យបុព្វកាលអត់មានផ្ទះអត់មានប្រទេសអត់មានសុបាយយីទាំងទៅទេអញ្ចឹងគេមានខ្វាយខ្វល់ពីការរលាយទេក៏ប៉ុន្តែយើងសម័យនេះជាសម័យ globalization ជាសម័យសកលភាវូបនីយកម្មណាអញ្ចឹងយើងជាមនុស្សដែលរស់នៅក្នុងសម័យទំនើបបាទគេហៅថា modernization ណា modernization អញ្ចឹងយើងត្រូវតែហ៊ាននិយាយនៅអ្វីជាការពិតប្រសិនបើយើងមានចំណេះក្នុងខ្លួនយើងអត់ហ៊ាននិយាយការពិតយើងមិនខុសពីសត្វដែលរស់នៅមិនដឹងខ្យល់អីរស់នៅតាមរបៈគេពាក់តដកគេទៀងតដកទៅវាគឺវាជាតាមដូចជាពួកសត្វគោក្របីពួកសេះទេបាទអញ្ចឹងយើងធ្វើជាមនុស្សដែលមានចំណេះដឹងយើងត្រូវតែហ៊ាននិយាយការពិតនិយាយនៅអ្វីដែលពិតបាទកុំនិយាយផ្កាប់មុខណាយើងរស់នៅក្នុងសង្គមមួយដែលពិបាកគឺសង្គមមួយដែលមានស្តង់ដារពីរយើងស្អប់មនុស្សដែលរស់នៅក្នុងសង្គមយើងស្អប់សង្គមមួយដែលមានស្តង់ដារពីរសង្គមអតរយៈភាពមែនថាម៉េចមែនថាប្រសិនបើក្រុមអញក្រុមម៉ែនឹងតាគាំទ្ររដ្ឋាភិបាលគាំទ្រទង្វើរដ្ឋាភិបាលគឺតែស្គរស្គររដ្ឋាភិបាលធ្វើក៏ត្រូវដែរលើកជើងចាំអង្គៀមឆ្អឹងបាទគឺពួកនោះធ្វើក៏ត្រូវដែរមានសេរីភាពពេញទីមានឡានជិះមានលុយចាយបាទធ្វើដំណើរទៅណាមកគេគាំពៀវាយពួកតំណាងរៀនឡើងបនសាទៀតនេះចំពោះពួកដែលមានស្តង់ដារមួយទៀតណាចំពោះពួកដែលមានស្តង់ដារមួយទៀតគឺពួកប្រឆាំងនេះទាំងអស់គ្នាហ៊ាននិយាយការពិតហ៊ានវែកញែកការពិតគឺរស់នៅធ្វើរស់នៅប្រកបដោយគេធ្វើទុកបុកម្នេញបាទរស់នៅពិបាកមែនទែនគេបិទសិទ្ធិសេរីភាពគេបិទទាំងសេដ្ឋកិច្ចបិទទាំងផ្លូវកាយបិទទាំងផ្លូវចិត្តទៀតជាសិទ្ធិសេដ្ឋកិច្ចហ្នឹងមកបាទប្រសិនបើយើងហ៊ាននិយាយការពិតយើងហ៊ាននិយាយនៅអ្វីដែលជាការឆក់ល្បែងរដ្ឋាភិបាលពីអភិបាលកិច្ចទុនខ្សោយជាពិសេសពីគណៈនាយកភាពដ៏អន់ថយរបស់រដ្ឋាភិបាលគឺយើងរស់នៅពិបាកមែនទែនណាមានពីណាគេមានលោកប្រធានកឹមលៃកែមលៃណាត្រូវបានគេបាញ់សម្លាប់រកគិតគំមិនទាន់ឃើញផងទីពីរលោកបណ្ឌិតកឹមសុខរត់ចោលស្រុកតបាត់ទៅហើយដោយសារអីដោយសារតែចង់និយាយការពិតពីព្រោះពួកដែលនិយាយការពិតគឺពួកថាពួកសកម្មបាទរស់នៅស៊ីសនុកនៃសនុករស់នៅស៊ីស៊ូលស៊ីស៊ូលអត់កើតទេចូលចិត្តតែរស់នៅលក្ខណៈសកម្មបាទដូចខ្ញុំជាដើមអញ្ចឹងរាល់ថ្ងៃនេះប្រសិនបើខ្ញុំចង់រស់នៅលក្ខណៈមួយជាលក្ខណៈមួយសុខសប្បាយវិញគឺខ្ញុំអត់ខ្វល់ទេបាទខ្ញុំមានបាយស៊ី4ពេលក្នុងមួយថ្ងៃខ្ញុំមានម្ហូបចាញ់ឆ្ងាញ់ក្តៅក្តៅហូបទៀត
ខ្ញុំមានកោជុលហូបខ្ញុំមានស្ទីងហូបខ្ញុំមានបាកាហូបណាខ្ញុំអត់ត្រូវខ្វាយខ្វល់អីទេក៏ប៉ុន្តែដោយសារតែខ្ញុំជាមនុស្សសច្ចកម្មពួកអាមនុស្សសច្ចកម្មគឺពួកដែលមានអ្នកសកាជាតិពងពោះក្នុងខ្លួនបាទរស់នៅសុខសบายវាអត់ចង់ទេគឺចង់រស់នៅសច្ចកម្មដោយសារអីដោយសារតែក្នុងខ្លួនមានអ្នកសកាជាតិមានអធមកតិជាពិសេសគឺមានសច្ចធម៌និងគុណធម៌ក្នុងខ្លួនមនុស្សដែលមានសច្ចធម៌គុណធម៌និងអធមកតិក្នុងខ្លួនណាគឺមិនចង់រស់នៅលក្ខណៈមួយមកស្រួលទេគឺចង់លក្ខណៈសច្ចកម្មអញ្ចឹងណាអញ្ចឹងខ្ញុំសូមឆ្លើយតបទៅពួកអតកើក្នុងអាចណាបើសិនជាសំរងស៊ីណាជាមនុស្សមើលឃើញលុយធំមែនណាសំរងស៊ីសុកចិត្តបន្ទុនក្បាលធ្វើជាអបរិយរដ្ឋមន្ត្រីឬក៏រដ្ឋមន្ត្រីនៅក្រសួងណាមួយរបស់រដ្ឋាហ៊ុនសែននេះបាទដូវហាសំរងស៊ីអត់មានត្រូវពិបាកខ្វាយខ្វល់ទេហើយសំរងស៊ីនិយាយស្មោះត្រង់ទៅរាល់ថ្ងៃនៅអាមេរិកនៅបារាំងហ្នឹងគាត់តែលុយសំរងស៊ីហ្នឹងដេកចាយ20ជីវិតទៀតក៏មិនអស់ផងណាតែសំរងស៊ីហ្នឹងជាជនមួយសច្ចកម្មដោយអិនសមានរបស់ខ្ញុំអញ្ចឹងរស់នៅស៊ីវិល័យដេកស៊ីស្រួលអត់ចង់ទេគឺចង់រស់នៅសច្ចកម្មឲ្យគេប្រមាថឲ្យគេតាមធ្វើបាបណាដោយសារអីដោយសារតែគាត់មានមេត្តាចិត្តមានអំកតិជាពិសេសគឺមានដួងចិត្តជាខ្មែរពិតប្រាកដណានិយាយនេះមិនមែននិយាយកាន់ជើងសំស៊ីទេតែវាជាការពិតខ្ញុំចង់និយាយថាមនុស្សខ្មែរនៅសម័យទំនើបនេះគ្មាននរណាមួយស្អាតស្អំជាងសំរងស៊ីទេឧទាហរណ៍ជាក់ស្ដែងពេលសំរងស៊ីកាន់រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចសួរថាសេដ្ឋកិច្ចខ្មែរចម្រើនប៉ុណ្ណាហើយពេលសេដ្ឋកិច្ចបារាំងមានពីងប្អូនបានសំរងស៊ីជាអ្នកផ្ដល់យោបល់ទីប្រឹក្សាទៅរដ្ឋាភិបាលបារាំងបានធ្វើសេដ្ឋកិច្ចបារាំងលំនឹងរហូតដល់បច្ចុប្បន្ននេះហើយប្រសិនបើសំរងស៊ីចង់លុបលុយនឹងអំណាចចង់លុបលុយនឹងលុយកាក់វិញគាត់គ្រាន់តែបន្ទន់ឯយ៉ាបត់ធ្វើការឲ្យបារាំងក៏វារស់ស្រួលដែរហើយក៏មកចោទថាសំរងស៊ីធ្វើនយោបាយទប់ជើងក្រែហ៊ុនសែនដើម្បីតែលុយអាឈួតពួកអាឡប់ខ្ញុំមិនចង់ជេរទេក៏តែហួសហេតុពេកតើបងប្អូនជួយខ្ញុំអត់តើបងប្អូនគិតមើលតើការវិភាគរបស់ខ្ញុំខែនេះត្រឹមត្រូវអត់សូមអញ្ជើញប្រជាយបល់ណាប្រជាជនរិទ្ធិលេខតើការនិយាយបកណាត្រឹមត្រូវអត់សូមអញ្ជើញប្រជាបលណាកោការឡាវណាប្រសិនបើសំនឹងស៊ីមិនសាច់កម្មនឹងខ្ញុំសំនឹងស៊ីសុកចិត្តដេកស៊ីស្រួលនៅបារាំងហ៎មួយអាទិត្យនាំកូនទៅលេងអឺរ៉ុបមួយអាទិត្យនាំកូនទៅលេងអាមេរិកទៅលេងជប៉ុនសុខចិត្តជាងប់ណាតែដោយសារតែសំនឹងស៊ីជាជនសាច់កម្មដែលមានខួរក្បាលអ្នកសកាជីវិតអឹមសវណ្ណារខ្ញុំនេះណាបានមិនចង់ដេកស៊ីស្រួលខ្ញុំរាល់ថ្ងៃបើសិនបើខ្ញុំចង់ដេកស៊ីស្រួលវិញមិនខ្វល់ទេណាមិនខ្វល់រឿងមនុស្សបាយទេមិនខ្វល់រឿងប្រទេសជាតិទេចង់ធ្វើទៅទៅណាសុខចិត្តតែឈៀតពេលការងាររវល់ទុកម្លាយសិននេះដើម្បីនិយាយរឿងសង្គមជាតិនេះដើម្បីនិយាយរឿងសង្គមជាតិនេះសុខចិត្តទុកការងារម្លាយសិននេះឃើញអត់តើបងប្អូនយល់ទេតើខ្ញុំជានៅប្រភេទម៉េចសូមអញ្ជើញបងប្អូនប្រជាជនបាល់តើការនិយាយខ្ញុំត្រឹមត្រូវអត់បាទសូមអញ្ជើញបើសិនជាខ្ញុំចង់ធ្វើជនអាត្មានិយមខ្ញុំមិនបាច់តាមបាច់ខ្វល់នយោបាយទេហើយខ្ញុំក៏មិនបាច់ខ្វល់ប្រទេសជាតិរបស់ខ្ញុំដែរមិនមែនតែលាយតែប្រទេសជាតិរបស់ខ្ញុំម្នាក់ឯងណាបាទតែខ្ញុំដេកស៊ីស្រួលទេចង់កំងម្ហូបអីនេះតែចង់ឆាក្តៅក្តៅចង់ឆាផ្សិតផ្សិតចង់មជូរយួនមជូរយួនចង់មជូរចិនយួនចិនមជូរខ្មែរមជូរខ្មែរបានទេអូណាដៃគូរបស់ខ្ញុំហ្នឹងក៏គាត់ចង់ឲ្យខ្ញុំធ្វើ
ឲ្យខ្ញុំសុខចិត្តអត់ចង់ខ្ញុំខ្លាចឲ្យជន់ប្រដេតចោលទេគាត់ចង់ខ្ញុំខ្លាចឲ្យជន់តែខ្លាចក្នុងសង្គមបាទនិយាយស្មោះត្រង់នេះវាជាមោទនភាពរបស់ខ្ញុំដែរក៏ប៉ុន្តែខ្ញុំធ្វើជន់អាត្មានិយមវាមិនកើតដោយសារខ្ញុំសាច់កម្មដោយសារខ្ញុំមានខួរក្បាលជាខួរក្បាលខ្មែរពិតប្រាកដដោយសារតែខ្ញុំមានអ្នកសកាជាតិពិតប្រាកដដោយសារក្នុងក្បាលខ្ញុំមានមនសិការនិងឧត្តមគតិពិតប្រាកដជាពិសេសគឺសច្ចធម៌និងគុណធម៌ប្រសិនបើក្នុងខួរក្បាលរបស់ខ្ញុំគ្មានអសច្ចធម៌និងគុណធម៌ទេខ្ញុំមិនខ្វាយខ្វល់ទេណាអញ្ចឹងពួកដែលសច្ចកម្មគឺពួកអាចដែលមានមនសិការជាតិនឹងឯងណាអត់បាច់ទៅស្ទីអត់ទៅដៃហើយនិយាយជាក់ស្ដែងទៅប្រសិនបើប៉ុណ្ណឹងណានិយាយស្មោះត្រង់ទៅនិយាយស្មោះត្រង់ហ្មងទៅរាល់ថ្ងៃនេះណាប្រសិនបើយើងរីកគុណខាងនេះខាងក្នុងនេះថាសង្គមមួយស្ដង់ណាពីរយើងស្អប់អាសង្គមស្ដង់ណាពីរអញ្ចឹងយើងក៏ត្រូវធ្វើខ្លួនយើងឲ្យខ្លះទៅជាសង្គមមួយដែលស្អាតស្អំតាមរយៈអីរីកគុណកែលម្អទាំងសងខាងសំទាំងស៊ីក្តៅកឹមសខាក្តៅសង្គមចិត្តឲ្យធ្វើខុសរីកគុណប៉ាំងប៉ាំងប្រងអត់ទុកទេមិនមែនយើងផ្កាប់មុខអូឃើញសំទាំងស៊ីធ្វើអីខុសធ្វើអីក៏ត្រូវបាទសំស៊ីផោមមកក៏ក្អូបអត់ទេអានឹងទៅជាលក្ខណៈមួយលែងស្ដង់ណាហើយទៅជាលក្ខណៈមួយផ្កាប់មុខត្រពងស្រុតទៅអញ្ចឹងប្រសិនបើយើងស្អប់អាពាក្យថាត្រពងស្អប់អាពាក្យថាសង្គមមួយស្ដង់ណាពីរយើងកុំធ្វើអញ្ចឹងដូចគ្នាសំទាំងស៊ីខុសបាយបហាព្រៀមរីកគុណកែលម្អព្រៀមកែលម្អរកផ្លូវត្រូវទាំងអស់គ្នាកំសខាខុសរីគុណកែលម្អព្រាមតែប្រសិនបើឃើញកំសខាខុសថាត្រូវសំស៊ីធ្វើខុសថាត្រូវអត់ទេហ្នឹងមិនមែនយើងជាមនុស្សតែចាក់ធាត់ទេគឺជាមនុស្សយើងតែតែស្គាល់ស្គាល់ស្រុកខ្មែរយើងសបោយទៀនផុតគឺពួកអាប្រភេទមនុស្សជាអាកាសហ្នឹងហើយពេលសំស៊ីធាក់ទឹកចាប់ដើមសបារមេថ្មីពេលកំសខាធាក់ទឹកចាប់ដើមសបារមតនំថ្មីដល់ពេលលើតំណែងថាសង្គ្រោះជាតិចង់រស់ឡើងវិញចាប់ដើមរេមកធ្វើល្អដាក់សង្គ្រោះជាតិវិញពួកអាប្រភេទនេះហ៎បើសម័យគេថាបើសម័យបបកាលយកទៅឲ្យសัตว์ស៊ីហ្នឹងហើយយកទៅឲ្យពួកយកឲ្យយកបោះកពើស៊ីវិញពួកអាសអាមរិទ្ធទៅអញ្ចឹងចឹងបាទខ្ញុំនិយាយមិនមែនសំដៅថាបកគលណាគឺទូទៅណាអាមនុស្សខ្លះជាឱកាសនិយមសាហាវពេលសង្គ្រោះជាតិដួលភីងវាធ្វើស្តាយណាជប់និយាយនយោបាយហើយនិយាយគេដូចម៉ែវិញបានបញ្ចោចស្អីបើគ្មានចំណេញដល់វាទេណាពេលដែលសង្គមជាតិចង់រស់ឡើងវិញធ្វើចាប់ដើមមកនិយាយណាធ្វើសំញាយខ្លួនឯងស្នេហាជាតិពួកអាក្រអញពួកអាតកើក្នុងអាចពួកអាប្រភេទហ្នឹងគួរតកុំយកខ្លួនជាបៀតបងប្អូនទាំងឡាយកុំយកខ្លួនបៀតពួកអាប្រភេទហ្នឹងសបោសង្គមខ្មែរសបោគេពួកអាចារ្យកាននិយមហើយសង្គមជាតិគ្រោះថ្នាក់បំផុតនៅពេលណាគ្រោះថ្នាក់បំផុតនៅពេលទទួលយកពួកអាចារ្យកាននិយមហ្នឹងឯងពេលសំងទីជាក់ទឹកពេលកុំកាសធាក់ទឹកពួកអស់ហ្នឹងវាចាប់ដើមរមេថ្មីហើយវារកផលប្រយោជន៍វាហើយហ្នឹងហើយដល់ពេលតំណឹងថាសង្គមជាតិចង់រស់ឡើងវិញវាចាប់ដើមមកធ្វើជាអ្នកស្នេហាជាតិសបោសង្គមខ្មែរយើងសបោណាក៏ប៉ុន្តែវាត្រូវនឹងពួកអាឈួតខ្មែរយើងមួយចំនួនដែរអ្នកស្នេហាជាតិពិតប្រាកដអត់គ្រប់ត្រើទេអត់ឲ្យតម្លៃទេតែឲ្យតម្លៃទៅពួកអាជីវកម្មនិយមហ្នឹងឯងជាពិសេសពួកអាណាអាមេរិកមួយចំនួនហ្នឹងមានកម្រិតបព្វធម៌ខ្ពង់ខ្ពស់ក៏ប៉ុន្តែភ្លើក្នុងការគិតភ្លើខ្ញុំចង់មើងគេវាភ្លឺមែនណាខ្ញុំគាត់ប្រាប់អាម៉ាត់ថាណា The root of the tree is bitter but the fruit is sweet ខ្ញុំចង់និយាយថាឫសនៃដើមឈើមួយចំនួនគឺវាមានរសជាតិ
ល្វីងជូរចត់ក៏ប៉ុន្តែប្រៃបែរជាផ្ដល់ផលផ្លែគឺផ្អែមឈ្ងុយឆ្ងាញ់ឲ្យយល់ផងបងប្អូន។